ប្រាសាទចាក់ទមុកវិភិបរបារបាយមកคล้ายជារូបសំណាកព្រះពុទ្ធរូបដំ THOM មួយអង្គសួស្តីមន្តអ្នកស្ដាប់លោកលោកស្រីអ្នកនាងជាទីគោរពជាទីមេត្រីស្វាគមន៍មកកាន់ឆាណែលខ្ញុំរុនសម្បត្តិសាជាថ្មីវីដេអូនេះយើងនឹងមកដឹងពីភិបរបារបាយហើយคล้ายជារូបសំណាកព្រះពុទ្ធរូបដំ THOM មួយអង្គនៅប្រាសាទចាក់ទមុកប្រាសាទចាក់ទមុកព្រះពុទ្ធរូប THOM ព្រះភ័ក្រ4គឺប្រាសាទមួយដែលស្ថិតនៅក្នុងក្រុងប្រាសាទបាកានប្រកាន់កំពង់ស្វាយ ដែលមានទីតាំងស្ថិតនៅភូមិតាសែងឃុំរនសេស្រុកមង្គលថ្មីខេត្តព្រះវិហារនិងមានចម្ងាយប្រមាណជា105គីឡូម៉ែត្រពីក្រុងសៀមរាបអង្គរព្រះពុទ្ធរូបមួយអង្គនៃប្រាសាទចាក់ថ្មមុខនេះត្រូវបានជួយជុលដោយក្រុមអ្នកអភិរក្សរបស់នាយកកថាគំពីនិងអភិរក្សសំណងកូរ៉ាននៃกระทรวงវប្បធម៌និងវិចិត្រសិល្បៈដែលមានគ្នា44នាក់គម្រោងការជួសជុលប្រាសាទចាក់ថ្មមុខនេះនៃក្រុមប្រាសាទបាកាននេះ បានបើកការរឋានកាលពីថ្ងៃទី19ខែមីនាឆ្នាំ2018ដោយអ្នកជំនាញបានកាយជិញនៅប្រអប់ប្រាប់បាទប្រពុតទរូបមួយអង្គដែលបានកប់បាយបាក់ក្នុងដីនិងប្រមូលផ្ដុំរូបបដិមាដើម្បីរៀបចំដំណើរការជួសជុលឡើងវិញពិធីក្រុងពេលីតបភ្ជាប់ប្រកេះរូបបដិមាចតុមុក បានប្ររពឹតឡើងចំនួន2លេខរួចមកហើយគឺលេខទី1នៅថ្ងៃ19មិនិលឆ្នាំ2018និងលេខទី2ថ្ងៃទី4កក្កដាឆ្នាំ2018ថ្មីថ្មីនេះឥឡូវនេះគឺឆ្នាំ2023ហើយគឺប្រហែលជា5ឆ្នាំមុនក្រមអធិបតីភាពរបស់លោកជុំទៀវកដិសង្ខហបណ្ឌិតម៉ែនសំអនយើងពិតជាសូមខតសរសើរដល់ក្រុមជំនាញទាំងអស់ដែលបានខិតខំប្រឹងប្រែង ប្រមាយប្រម៉ូលបំណាច់នៃរូបចម្លាក់ដ៏ធំដែលបានរៀបបាយក្នុងដីមួយគុំចែងជារូបព្រះពុទ្ធមួយអង្គដែលមានប្រភៈ៤ទឹះដ៏អស្ចារ្យនេះឡើងបានបាត់ខ្ញុំអត់លន់សម្បត្តិសូមអរគុណនិងសូមគោរពលាចំពោះការតាមដាននិងការចំណាយពេលវេលារបស់អស់លោកលោកស្រីក្នុងការសន្ទាប់នៅវីដេអូនេះសូមអរគុណនិងសូមគោរពលាជួបគ្នានៅវីដេអូក្រោយសូមអរគុណ